ៅពេលដែលទំនន់ងន់នៅជាប់នៅខ្លួនប្រាណរបស់លោកគ្រប់អេរិយាបត់ចន្ទួនទេតាឈរអង្គុយតាលោកលំបាកយ៉ាងណាការបដិសន្ធិនៅក្នុងដីដែលបង្កទៅទុកលំបាកដល់អ្នកម្ដាយនេះរយៈកាល5-4ខែ10ថ្ងៃឬក៏10ខែតាមនិស័យរបស់ខ្ញុំ10ខែមិនរងចាំពុកមាចាំបណ្ដាលណាអ្វីទាំងអស់ឡាមយើងយើងរបស់ម៉ែតែដែលផ្ដល់នៅទីនេះមានបកហើយជាប្រក្រតីសម្រាប់ស្រីជាទីដែលយើងរបស់ម៉ែនេះឯងម៉ែម៉ែម៉ែពីនេះសែនមាននៃព្រះគុណថ្លៃដែលខ្លួនមានទុកទោសដល់អត្មាyou
ហើយកូន
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.